មកជួបជុំគ្នាតាំងពីស្វាកញ្ចក់ភេក៏មានវាចាថាហើយណែសម្លាញ់យើងទាំងអស់គ្នាថ្ងៃនេះជាថ្ងៃដែលយើងត្រូវបំពេញទានបារមីជាថ្ងៃពេញបក៏ដឹកហើយយើងគិតថាយើងត្រៀមនៅគ្រឿងបរិខាដើម្បីបរិច្ចាគនៅទាននិច្ចសិលយើងគ្រប់គ្រប់គ្នាបានហើយនៅណែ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 អឺស្វាកញ្ចក់ភេអូអឺបងសភាដនសៃសួរដូចទៅភ្ញាក់ពីដេកណែមិនភ្ញាក់ពីដេកទេទៅលលឹកពីកេងចេះឥឡូវយើងព្រឹកព្រៀងស្វាងបសូរិយាហើយដល់យើងគិតថាដើម្បីបំពេញទានបារមីនៅអបោសតសិលថ្ងៃ15កើតខែកដឹកនេះយើងគិតថាមានអ្វីត្រៀមចាំយកទៅបំពេញអបោសតសិលដើម្បីចម្រើននៅកុសលហើយនៅអឺណែអ្នកទាំង4ហើយសម្លាញ់ទាំង4អើខ្ញុំក៏អត់ដល់អើខ្ញុំក៏មិនដល់អុយទឹកមកសួរបាច់មិញនេះខ្ញុំមិនដឹងហ៎ខ្ញុំត្រៀមចេះគាត់ដល់បញ្ញាស្មារតីឥឡូវ។